បាទសួស្តីប្រិយមិត្តទស្សនិកជនដែលចូលចិត្តតាមដានព័ត៌មានតាមរយៈបណ្ដាញសង្គម YouTube ក្នុងវីដេអូមួយនេះខ្ញុំនឹងលើកយកអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងដែលមានចំណងជើងថាកូនមានម្ដាយស្រឡាញ់ការសិក្សាខ្លាំងខំជិះកង់ទាំងព្រឹកភ្លេចគិតថាថ្ងៃនេះបងបងខ្ចីថ្នាក់ប្រឡងតាក់ទងទៅនឹងអត្ថបទមួយនេះសូមតាមដានទាំងអស់គ្នាប្រិញ្ញមិត្តបានដឹងហើយថាថ្ងៃនេះគឺជាថ្ងៃប្រឡងបាក់ឌុបដែលប្អូនប្អូនប្រុសស្រីថ្នាក់ទី12ម្នាក់ម្នាក់កំពុងតែបុកពោះចំពោះវិញ្ញាសាគ្រប់មុខវិជ្ជាព្រោះថាសម័យកាលពី1ទៅ1ក្រសួងតែងតែរឹតបន្តឹងខ្លាំងឡើងខ្លាំងឡើងដើម្បីពង្រឹងគុណភាពឲ្យកាន់តែប្រសើរនិងក៏ដូចជាលើកមុខមាត់ដល់ក្រសួងអប់រំផងដែរជាមួយនឹងការរឹតបន្តឹងនេះផងដែរយើងក៏សម្ដែងនឹងការសោកស្ដាយមួយផងដែរខណៈដែលដឹងថាបេក្ខជននារីម្នាក់ពុំត្រូវបានអនុញ្ញាតឲ្យចូលប្រឡងនិងត្រូវធ្លាក់ដោយស្វ័យប្រវត្តិតែម្ដងចំពោះមូលហេតុនាងមកពុំទាន់ម៉ោងប្រឡងយ៉ាងណាមិញគបជួនទំទិននឹងបេក្ខនារីខាងលើពុំអនុញ្ញាតឲ្យចូលប្រឡងនោះក៏មានរូបភាពមួយសន្លឹកត្រូវបានគេចែករំលែកបង្កការភ្ញាក់ផ្អើលនឹងអស់សំណើចគ្រប់គ្រប់គ្នាតែម្ដងដោយកុមារីម្នាក់ត្រូវបានពូពូប៉ូលីសការពារមណ្ឌលប្រឡងមិនឲ្យចូលដោយឲ្យជិះកង់ត្រឡប់ទៅផ្ទះវិញដោយសារតែនាងតូចមកភ្លេចគិតថាថ្ងៃនេះគឺជាថ្ងៃដែលបងបងខ្ចីថ្នាក់រៀនប្រឡងសូមបញ្ជាក់ផងដែរថានេះមិនមែនជាចេតនាបំបាក់ទឹកចិត្តក៏ដូចជាស្មារតីក្មេងៗទេគ្រាន់តែជាការលើកយកមកដើម្បីជាការកំដរបរិយាកាសដើម្បីឲ្យអ្នកប្រឡងបានធូរស្រាលពីភាពភ័យខ្លាចប៉ុណ្ណោះយ៉ាងណាសូមប្អូនប្អូនថ្នាក់ទី12ទាំងអស់គ្នាខំប្រឹងប្រឡងនិងសំណាងល្អបាននិទេសល្អគ្រប់គ្រប់គ្នាណាបាទសម្រាប់អត្ថបទព័ត៌មានដែលមានចំណងជើងថាកូនមានម្ដាយស្រឡាញ់ការសិក្សាខ្លាំងខំជិះកង់មកទាំងព្រឹកភ្លេចគិតថាថ្ងៃនេះបងបងខ្ចីថ្នាក់ប្រឡងក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះអរគុណសម្រាប់ការតាមដានទស្សនានិងស្ដាប់ព័ត៌មានមួយនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ